នួយ5យ៉ាងដែលជួយអ្នកឲ្យមានការផ្លាស់ប្ដូរកាន់តែប្រសើរជាការពិតគ្មាននរណាម្នាក់ដែលថាមិនចង់បានជីវិតមួយដែលមានភាពល្អប្រសើរនោះឡើយប៉ុន្តែអ្វីដែលពិបាកធ្វើឲ្យមនុស្សភាគច្រើនមិនអាចផ្លាស់ប្ដូរជីវិតបាននោះគឺការព្យាយាមកុហកខ្លួនឯងនិងមិនអើពើដែលជាហេតុបណ្ដាលឲ្យផ្ដល់ផលអវិជ្ជមានមិនអាចផ្លាស់ប្ដូរជីវិតខ្លួនឯងបានខាងក្រោមនេះជាគន្លឹះសំខាន់ចំនួន5ដែលអាចនឹងជួយអ្នកឲ្យមានការផ្លាស់ប្ដូរទៅជាអ្វីដែលប្រសើរជាងនេះ1ជឿលើការផ្លាស់ប្ដូរជាញឹកញាប់យើងគិតថាភាពជោគជ័យរបស់អ្នកដទៃហាក់បីដូចជាជោគជ័យដោយឆាប់រហ័សគ្រាន់តែដោយសារតែយើងមើលរំលងរឿងនៅពីក្រោយជោគជ័យទាំងនោះការពិតគឺថាពួកគេខិតខំប្រឹងប្រែងដើម្បីគោលដៅរបស់គេជាច្រើនឆ្នាំមកហើយការផ្លាស់ប្ដូរខ្លួនឯងកើតចេញពីដំណើរការដែលយើងមិនអាចរុញឬលោតបានវាអាចពោពេញទៅដោយភាពមិនច្បាស់លាស់នៅពេលចាប់ផ្ដើមនៅតាមផ្លូវវាប្រហែលជាមិនមែនជាការភ្ញាក់ផ្អើលទេប៉ុន្តែនៅពេលទៅដល់គោលដៅបន្ទាប់មកអ្នកនឹងឃើញដំណើរមួយដែលកាន់តែច្បាស់ជោគជ័យយូរអង្វែងនៃការផ្លាស់ប្ដូរដោយខ្លួនឯងគឺជាលទ្ធផលនៃទម្លាប់ប្រចាំថ្ងៃរបស់អ្នកនិងការអត់ធ្មត់របស់អ្នកពីចាក់ចេញពីតំបន់ងាយស្រួលផ្លាស់ប្ដូរខ្លួនឯងគឺចាប់ផ្ដើមជាមួយការហ៊ានចាក់ចេញពីតំបន់ងាយស្រួលការរីកចម្រើននឹងមិនកើតឡើងទេប្រសិនបើអ្នកមិនជាយើងធ្វើអ្វីដែលមានគ្រោះថ្នាក់ការប្រកួតប្រជែងឬការពង្រីកគំនិតរបស់អ្នកនិងការបង្កើនចំណេះរបស់អ្នកការចេញពីតំបន់ងាយស្រួលអាចជាការពិបាកនៅពេលដំបូងវាមិនមែនមានន័យថាអ្នកផ្លាស់ប្ដូរភ្លាមៗនោះទេឬធ្វើអ្វីដែលធំពេកនោះទេប៉ុន្តែអ្នកអាចចាប់ផ្ដើមជាមួយនឹងការផ្លាស់ប្ដូរហើយអភិវឌ្ឍខ្លួនឯងបន្តិចម្ដងក្រន់តែ 1% ក្នុងមួយថ្ងៃអាចបង្កើតលទ្ធផលដ៏អស្ចារ្យក្នុងរយៈពេលវែងប្រសិនបើអ្នកចង់ធ្វើដូច្នេះឲ្យទៀងទាត់ជោគជ័យយ៉ាងប្រជែងជាមួយខ្លួនអ្នកដើម្បីធ្វើអ្វីដែលអ្នកគិតថាមិនហ៊ានឬមិនធ្វើកុំគិតអំពីអ្វីដែលអាក្រក់នោះមិនលើកទឹកចិត្តឲ្យអ្នកធ្វើវាទេប៉ុន្តែព្យាយាមផ្លាស់ប្ដូរដើម្បីគិតអំពីអ្វីដែលល្អបំផុតតាមដែលអាចធ្វើបាន3ជឿជាក់លើខ្លួនអ្នកប្រសិនបើអ្នកមិនជឿលើខ្លួនអ្នកតើអ្នកសង្ឃឹមថាអ្នកដតីនឹងជឿលើអ្នកដោយរបៀបណាអ្នកត្រូវតែជាអ្នកគ្រប់គ្រងខ្លួនឯងជាមុនសិនប្រសិនបើអ្នកមិនឃើញតម្លៃរបស់អ្នកតើនរណានឹងឃើញដូច្នេះប្រសិនបើអ្នកមានក្តីសុបិនហើយព្យាយាមសម្រេចវាកុំខ្លាចក្នុងការមើលទៅអាក្រក់នៅចំពោះមុខនរណាម្នាក់ការភ័យខ្លាចនៃការបរាជ័យគឺជាសត្រូវដ៏ឆ្លាតមួយដែលរារាំងអ្នកពីការបោះជំហានលើក្តីសុបិននិងគោលដៅរបស់អ្នកសូមចងចាំថាការបរាជ័យគឺអាចទៅបាននៅពេលអ្នកជ្រើសរើសចោះចាញ់និងបោះបង់ចោលនៅក្តីសុបិនរបស់អ្នក4ស្វែងរកការណែនាំដើម្បីសម្រេចគោលដៅនោះអ្នកត្រូវស្គាល់ផ្លូវជាមុនសិនដើម្បីកុំឲ្យបាត់បង់លុយនិងពេលវេលាច្រើនកង្វះនៃការណែនាំនឹងទុកឲ្យអ្នកមិនមានការប្រែប្រួលវាអាចធ្វើឲ្យអ្នកមានអារម្មណ៍ថាមិនមានដំណើរការទេដូច្នេះការសុំដំបូលមានឬជំនួយគឺសំខាន់ខ្លាំងណាស់គួរជៀសវាងការខកចិត្តនិងស្វែងរកអ្នកពិគ្រោះយោបល់ដែលមានបទពិសោធន៍សៀវភៅគឺជាប្រភពនៃចំណេះដឹងប្រាជ្ញាដែលអាចប្រើប្រាស់បានគ្មានដែនកំណត់5ស្វែងរកមូលហេតុដើម្បីជាកម្លាំងជំរុញការលើកទឹកចិត្តមានសារៈសំខាន់ក្នុងការផ្លាស់ប្ដូរខ្លួនឯងដូចជាលោក Richard Branson អ្នកជំនួញជនជាតិអង់គ្លេសគាត់មានអាជីវកម្មជាង360ក្រុមហ៊ុនហើយវាបានជំរុញឲ្យគាត់សាងសង់ក្រុមហ៊ុនអាកាសចរ Virgin Atlantic របស់ខ្លួនហើយធ្វើឲ្យគុណភាពប្រសើរឡើងនៃបដិសណ្ឋារកិច្ចនៅលើយន្តហោះដោយគាត់បានរំពឹងទៅឧទាហរណ៍មួយទៀតគឺលោក Steve Jobs
ដែលបានបង្កើតក្រុមហ៊ុន Apple ដើម្បីផ្លាស់ប្ដូរនិងអភិវឌ្ឍបច្ចេកវិទ្យាឲ្យកាន់តែប្រសើរឡើងជំហានទីមួយនៃការផ្លាស់ប្ដូររបស់អ្នកគឺរកមូលហេតុដើម្បីដាស់អ្នកឡើងនោះអ្នកនឹងមានអំណាចដើម្បីសម្រេចគោលដៅឲ្យអភិវឌ្ឍខ្លួនអ្នកអត្ថបទនេះបញ្ចប់តែប៉ុណ្ណេះសូមអរគុណប្រិមិត្តដែលតាមដានស្ដាប់វីដេអូនេះតាំងពីដើមរហូតដល់ចប់ប្រសិនបើប្រិមិត្តចង់ទទួលបានវីដេអូថ្មីៗជាបន្តសូមកុំភ្លេចចុចពាក្យ Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតសូមអរគុណ
្